ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបមួយគឺមីបំពងសាច់ជ្រូកចិញ្ច្រាំចាគ្រឿងផ្សំរបស់យើងមានដូចជាមីដើម្បីយកមករុំសាច់ចិញ្ច្រាំរបស់យើងហ្នឹងហើយដូចជាសាច់ជ្រូកហើយនេះគឺជាខ្ទឹមម្រេចដែលខ្ញុំបានបុកហើយចាបន្តទៀតនេះពងមាន់ទឹកត្រីនិងអំបិលឥឡូវយើងចាប់ផ្ដើមលាយគ្រឿងផ្សំរបស់យើងឥឡូវខ្ញុំដាក់សាច់ជ្រូកម្រេចខ្ទឹមបុកទឹកត្រីអំបិលយើងច្បល់ឲ្យសព្វបន្តិចចឹងចាំយើងគោះស៊ុតដាក់ចាឥឡូវយើងដាក់ស៊ុបរបស់យើងបងហ្នឹងយើងច្បល់ឲ្យសព្វអញ្ចឹងទៅចាបងប្អូនមុខម្ហូបនេះយើងងាយធ្វើទេស្រួលចាបងប្អូនយើងមូលសាច់លុញសាច់រាងមូលហើយរួចហើយយើងយកតសៃមីហ្នឹងយកមករុំសាច់របស់យើងហ្នឹងបងប្អូនរុំមិនក៏បានដែរឲ្យតែចិត្តសាច់ហ្នឹងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូមួយនេះសូមជួយ Subscribe Like និង Share ដើម្បីទទួលបានវីដេអូថ្មីៗអរគុណជួបគ្នានៅវីដេអូក្រោយទៀត